យ៉ាយ៉ាមកហេធម្មជាតិវាស្រែ យាយលោកគាត់ប៉ោងធ្វើអី យាយលុបទៅប៉ោងទៅ មកដល់នេះយាយមើលវ៉ាន់យាយលក់ឥឡូវអស់ឲ្យលក់ហើយចប់អត់ហើយ មើលទៅហើយគេដល់ នេះលោកហើយនេះខូចស៊ីមន់ចឹងមិនជាប់ចំណងហ្នឹងមើលបងប្អូនស្អាតទេធម្មជាតិតែលោកឪពុកខ្ញុំនៅខាងមុខទន្លេឥឡូវយើងទៅបានទន្លេយើងទៅមើលវាស្រែសិនស្អាតបងប្អូនអើយ នៅនេះមានក្តីសុខហ្នឹងមើលនេះធម្មជាតិជីវិតរស់នៅបែបនេះក៏មានក្តីសុខដែរយើងមិនបាច់ចាំនៅព្រៃភ្នំទេនៅតែវាស្រែក៏មានក្តីសុខដែរស្ងាត់ស្ងៀមចាំមន់ស្រែបន្តិចបន្តិចបងប្អូនមើលមានរឹងចងគ្រប់ដើមឈើបានជារួមខែខែភ្លៀងត្រជាក់សឹបហ្មងភ្លៀងត្រជាក់អត់ក្តៅទេខែហ្នឹង ស្មៅបងប្អូនខ្វះហើយកន្លែងចងរឹងដេកមកចាំបោះតង់ទេតែរឹងប៉ារ៉ាមានមុងហ៎ចងដេកក្រោមឈើនោះជាក់ស្រហឹមបងប្អូនមើលស្អាតទេសើស៊ីសើប្រាំងគាត់លមុនទឹកទលេលេចចុងមកដល់លេងគេក្រាញ់ស៊ីឡើងខ្ទេចតែសោបាន50 50បងប្អូនអើយ ចប់ហើយពុកខ្ញុំគាត់ផឹងធ្វើស្រែហ្នឹងគាត់ហត់តម្រុំបានស្រែហ្នឹងគាត់ចាស់ចាស់ហើយគាត់ផឹងធ្វើស្រែប្រាំងស្រែហ្នឹងគាត់ប៉ាន់ហើយហើយមហត្តាជាងហ្នឹងត្រូវបាន10តោនស្រែប្រាំងហ្នឹងតែឥឡូវដឹងមិនបើទឹកទលេលិចលិចបាត់ចុងលីងហ្មងនេះរៀងស្រកបន្តិចវិញនេះការរវងលិចភ្លឹប ទីក្រាញ់ស៊ីចុងឡើងខ្ទេចហើយបងប្អូនមើលស្រូវទុំហ្នឹងអោដាក់គ្រាប់អស់ហើយហ្នឹងដល់ពីទឹកលិចលិចចុងបាត់មកបងប្អូនអត់មាននៅទេបានត្រីឆ្ពិនទីក្រាញ់ស៊ីព្រាតដល់អានៅចុងតិចតិចចាបបងប្អូនមើលនេះស្រូវស្រូវនេះវាយតាមហិតតាកន្លះចុះហិតតាកន្លះគាត់វាយថាបាន10តោន ស្រូវហ្នឹងពូវាផ្លែល្អមែនបងប្អូនអើយស្រូវហ្នឹងផ្លែល្អដល់ឥឡូវមានអីបងប្អូនមើលនេះទីក្រាញ់ស៊ីយ៉ាងខ្ទេចចប់ហ្មងអអីត្រូវនិយាយហ្មងអញ្ចឹងបងប្អូនមើលផ្លែល្អទៀតបើកុំទៅទឹកវិញបាញ់និយាយអត់តោះបងប្អូនមើលដីដើមឈើធម្មជាតិស្អាតបងប្អូនអើយជីវិតមានន័យ ខ្ញុំមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនបងប្អូនចូលឲ្យជួយ share ជួយ like មួយផង។